ដើរទៅសំ អូយណែបានសុទ្ធកពុំកពុំហើយគេដាក់ដោយឡែកទៀតអឺមើលឯងនេះសុទ្ធចាយ ក៏ត្រកអញ គាត់កាន់ដល់ឡើងបៀតអស់លីងហ៎ ពេចអស់ អឺ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជាថ្ងៃចុងសប្តាហ៍អញ្ចឹងហើយខ្ញុំបាននាំមិត្តភ័ក្តិនិងក្មួយក្មួយដើម្បីមកដល់អផ្សិតនៅតាមព្រៃបរិស្ថានហើយខែនេះជាខែវស្សានៅក្នុងខែសីហាបន្ទាប់ពីមេឃភ្លៀងជោកជាំផ្សិតក៏ចាប់ផ្ដើមដុះបន្តទៀតតាមពិតទៅក្នុងការដើមខែវស្សានោះផ្សិតដុះម្ដងហើយដល់ពេលឥឡូវនេះភ្លៀងជោកជាំក៏ចាប់ផ្ដើមដុះម្ដងទៀតហើយផ្សិតដែលខ្ញុំដកបានយ៉ាងហ្នឹងមានផ្សិតត្រៀលផ្សិតក្ងោកសម្រាប់ខាងខ្ញុំវិញផ្សិតលឿងៗនេះគឺពួកខ្ញុំហៅថាផ្សិតត្រៀលអញ្ចឹងណា សម្រាប់តំបន់ផ្សេងផ្សេងៗប្រហែលជាអាចហៅឈ្មោះផ្សេងតែសម្រាប់ខាងតំបន់ខ្ញុំខាងស្រុកកកខេត្តពោធិ៍សាត់នេះគឺខ្ញុំហៅថាផ្សិតត្រៀមណាបងប្អូនលើរឿងនេះណាហើយសម្រាប់ផ្សិតដែលដកបានពណ៌សសហ្នឹងគឺយើងខាងខ្ញុំហៅថាផ្សិតក្ងោកបងប្អូនផ្សិតក្ងោកតំបន់ផ្សេងខ្ញុំមិនដឹងថាហៅឈ្មោះអីទេតែខាងខ្ញុំគឺហៅថាផ្សិតក្ងោកអញ្ចឹងណាហើយថ្ងៃហ្នឹងខ្ញុំដកបានមានផ្សិតកពុំផ្សិតពងអាឡោកហើយនិងផ្សិតចាយចាយប៉ុន្តែ ផ្សិតដែលខ្ញុំដកបានភាគច្រើនគឺជាប្រភេទផ្សិតរាងចាយចាយដោយសារខ្ញុំទៅយឺតអញ្ចឹងណាសម្រាប់បងប្អូនផ្សេងៗដែលទៅរកផ្សិតក៏អត់មានគំនិតខុសពីខ្ញុំដែរគឺខ្ញុំទៅដល់ផ្សិតខ្ញុំចង់បានតែផ្សិតកពុំកពុំឬក៏ពងអាឡុកអញ្ចឹងណាដោយសារយើងយកទៅធ្វើម្ហូបទៅគឺវាឆ្ងាញ់សម្រាប់អាចារ្យចាយយើងធ្វើម្ហូបទៅអត់ឆ្ងាញ់ទេបងប្អូនចំណែកឯផ្សិតកញ្ជោវិញក៏ដោះដែរបងប្អូនតែគាត់ថាខ្ញុំដើរអត់ជួបអញ្ចឹងណាបងប្អូនផ្សេងៗគាត់ដើរទៅជួបតែខ្ញុំជួបតែផ្សិតពីរមុខនេះឯងសម្រាប់ផ្សិតព្រៃដែលខ្ញុំធ្លាប់ដកហូបកន្លងមកមានផ្សិតក្ងោកផ្សិតត្រៀលផ្សិតកញ្ជោផ្សិតខ្លាញ់ក្តាមហើយនិងផ្សិតកលរាំងប៉ុន្តែខ្ញុំដើរតាមព្រៃបរិស្ថាននេះអត់មានទេខ្ញុំដកឆ្នាំមុនមុនអីតាមភូមិតាមភូមិខ្ញុំណាមាត់ស្ទឹងភូមិខ្ញុំហ្នឹងគឺមានផ្សិតខ្លាញ់ក្តាមមានផ្សិតកញ្ជោមានផ្សិតកលរាំងប៉ុន្តែដោយសារឆ្នាំនេះគេឈូសព្រៃអស់ទៅក៏អត់មានព្រៃសម្រាប់ដកផ្សិតទៀតទេដល់ពេលខ្ញុំមករកតាមព្រៃបរិស្ថាននេះគឺអត់មានផ្សិតទាំងអស់ហ្នឹងទេហើយសម្រាប់ផ្សិតព្រៃនេះដែរក្នុងខែវស្សាគឺអាចដុះចន្លោះពីខែមិថុនាដល់ខែតុលាអីបងប្អូនក្នុងអំឡុងខែវស្សាហ្នឹងអាចដុះ3ទៅ4ដងទៅ5ដងតាមតាមការទឹកភ្លៀងធ្លាក់អញ្ចឹងណាបើសិនជាភ្លៀងច្រើនផ្សិតហ្នឹងក៏វាដុះញឹកញាប់តាមនឹងដែរអញ្ចឹងណាសម្រាប់ខ្ញុំការទៅដកផ្សិតនេះគឺខ្ញុំដកសម្រាប់តែម្ហូបទេទៅតែកន្លះព្រឹកអីហ្នឹងបានមកកត្រកឬក៏កន្លះកត្រកអីគឺត្រឡប់មកផ្ទះវិញហើយដោយសារខ្ញុំអត់អាចដើរទៅឆ្ងាយឆ្ងាយព្រៃជ្រៅជ្រៅបានទេខ្ញុំទៅតែស្រីស្រីហើយក្មួយខ្ញុំតូចអញ្ចឹងណាហើយបងប្អូនផ្សេងផ្សេងទៀតគឺគាត់រកលោកបងប្អូនគាត់ទៅរកពេលព្រឹកនិងពេលល្ងាចអញ្ចឹងពេលព្រឹកគាត់ទៅរកបានខ្ទង់ម្លាំងឬក៏ពីរឡាំងអីចឹងទៅគាត់ត្រឡប់មកផ្ទះវិញយកផ្សិតយកមកទុកឬក៏យកទៅលក់អុយមួយចឹងទៅគាត់ហូបបាយហើយសម្រាប់បន្តិចថ្ងៃឡើងគាត់ត្រឡប់ទៅព្រៃទៅរកផ្សិតទៀតហើយពេលល្ងាចបានគាត់ត្រឡប់មកផ្ទះវិញចឹងណាហើយដាក់លក់អុយមួយចឹងទៅហើយពួកគាត់ជំនាញដើរឆ្ងាយឆ្ងាយហើយពួកគាត់ស្គាល់កន្លែងណាដុះផ្សិតច្រើនច្រើនចឹងណាបើខ្ញុំអត់សូវស្គាល់ទេខ្ញុំចេះតែដើរពីវាពីកាមដឹងតំបន់ណាផ្សិតដុះឬក៏អត់ដុះចឹងណាអញ្ចឹងដើរជួបហើយចេះដកមកតែសម្រាប់ពួកគាត់ដែលជំនាញដើរព្រៃគឺពួកគាត់ដឹងកលុកកលៀតកន្លែងណាសបោផ្សិតដុះកន្លែងណាអត់ចឹងណាគឺពួកគាត់ទៅដឹងតែចំចំបានផ្សិតច្រើនច្រើនមកហ្មងបើសិនជាបងប្អូនមានចង្អល់ថាផ្សិតព្រៃហ្នឹងយើងអាចយកទៅស្លឬក៏ធ្វើម្ហូបអីបានខ្លះអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនតិចសម្រាប់ផ្សិតព្រៃនេះយើងអាចយកទៅធ្វើជាបន្លែដែលយើងអាចយកទៅស្លបានច្រើនប្រភេទមានឆាស្ងោរឬក៏ស្លម្ជូរអីចឹងណាយល់រួមទៅអាចយកទៅធ្វើជាបន្លែបងប្អូនបើសម្រាប់ខ្ញុំវិញគឺខ្ញុំចូលចិត្តយកទៅស្លម្ជូរម្ជូរត្រួយអំពិលម្ជូរកសាំងឬក៏ម្ជូរអំពិលទុំចឹងណាបើយើងយកទៅឆាក៏ឆ្ងាញ់មួយយ៉ាងដែរបងប្អូនហើយមួយទៀតយើងយកទៅស្លប្រហើជាមួយឬក៏សម្លក់អីផ្សេងផ្សេងក៏ឆ្ងាញ់ដែរចឹងណាហើយសម្រាប់ផ្សិតដែលខ្ញុំដកបានថ្ងៃហ្នឹងគឺខ្ញុំយកទៅស្លម្ជូរម្ជូរក្រសាំងហើយសម្រាប់ម្ជូរនេះដែរគឺខ្ញុំអត់មានដាក់ជាសាច់ឬក៏ត្រីអីទេគឺខ្ញុំស្លតែម្ជូរផ្សិតតែទេបងប្អូនដោយសារតំបន់ឬក៏គ្រួសារខ្ញុំនេះគឺនិយមតាំងពីដើមមកហើយបើយើងដាក់ផ្សិតសុតសុតចេះទៅក៏វាឆ្ងាញ់ម្យ៉ាងដែរចឹងណាហើយស្លម្ជូរខ្ញុំនេះក៏អត់មានគ្រឿងអីច្រើនដែរបងប្អូនមានតែកសាំងស្ករអំបិលប៊ីចេងគល់លក្រីយើងបងចូលទៅស្លបែបយើងស្រុកស្រែចឹងណាអត់មានគ្រឿងអីធំធំទេហើយខ្ញុំក៏អត់មានដាក់ជាសាច់ឬក៏ត្រីអីដែរដោយសារសម្លខ្ញុំនេះខ្ញុំចង់បានទឹកច្រើនចឹងទៅខ្ញុំក៏ដាក់ទឹកមុនហើយ តែសម្រាប់បងប្អូនដែលគាត់ចង់បានទឹកតិចបងប្អូនមិនបាច់ដាក់ទឹកមុនដូចខ្ញុំទេបងប្អូនដាក់ផ្សិតក្នុងឆ្នាំងហើយបង់គ្រឿងពីលើស្ករអំបិលប៊ីចេងប្រហុកម្ជូរហ្នឹងទៅផ្ងំវាចោលពេលដែលវាពុះគឺវាសព្វគ្រឿងឲ្យបងប្អូនហើយឥឡូវនេះសម្លម្ជូររបស់ខ្ញុំបានឆ្អិនរួចរាល់ហើយហើយខ្ញុំចូលចិត្តមែនតើអាផ្សិតវាកពុំកពុំចែកគឺវាជ្រប់ជ្រប់ឆ្ងាញ់ណាស់បងប្អូនប៉ុន្តែបើអាចចាយយើងហូបទៅវាអត់សូវឆ្ងាញ់ទេហើយសម្រាប់រសជាតិគឺវាជូរឆ្ងាញ់វាជូរជ្រាំងដោយសារខ្ញុំចូលចិត្តម្ជូរហើយផ្សិតនេះពេលដែលយើងស្លអញ្ចឹងទៅវារៀងល្អិតល្អិលតែតែអញ្ចឹងណាបើសម្រាប់បងប្អូនដែលអត់ធ្លាប់ហូបពីដើមមកអាចថាអត់ចេះហូបទេតែសម្រាប់ខ្ញុំខ្ញុំកើតមកគឺខ្ញុំហូបតាំងពីដើមមកហើយដោយសារខ្ញុំនៅស្រុកស្រែអញ្ចឹងណាហ្នឹងហើយវីដេអូមានតែប៉ុណ្ណឹងទេអរគុណ។